ថ្ងៃនេះឆ្លងឆ្នាំនៅវត្តដូនជ្រុំហើយនេះញាតិញោមគាត់កំពុងតែអង្គុយចាំដល់ម៉ោងដើម្បីដាក់បាតព្រះសង្ឃប្រហែលជាដៅតិចតួចដែរមិនមែនអត់ដៅទេដល់ចំណុចនេះគាត់កំពុងតែចែកគ្នាគាត់ទៅផ្ទះហើយដាក់បាតថាដាក់អីហើយគាត់ទៅហើយពេលហ្នឹងក៏គាត់គាត់តែមិនទាន់អេទៅអីដាក់បាតដាក់អីហើយហ្នឹងព្រះសង្ឃចាំត្រង់ហើយនៅមានកម្មវិធីសង់ទឹកព្រះសង្ឃអីទៀតមកជុំនេះគឺពេញល្មមអីនេះគាត់ពាក់វ៉ែនតាគាត់ចាស់ចាស់អស់ហើយហើយខាងនេះគាត់នៅក្មេងគាត់អត់ពាក់វ៉ែនតាទេនេះគឺជាទិដ្ឋភាពមួយទាំងស្រុងដែលប្រជាពុទ្ធបរិស័ទប្រុសស្រីទាំងអស់ក៏បានជើញមកពីទីជិតទីឆ្ងាយដើម្បីចូលរួមអបអរសាទរឆ្នាំថ្មីប្រពៃណីជាតិខ្មែរយើងផងហើយក៏ជាពេលមួយដែលពុទ្ធបរិស័ទប្រុសស្រីបានរៀបចំខ្លួនដើម្បីដាក់បាតសង្ឃចំនួន20អង្គជាងហើយពុទ្ធបរិស័ទមកដូចជាច្រើនគួរសមដែរក៏នៅក្នុងកម្មវិធីមកបាទព្រោះជាការជួបជុំគ្នានៅក្នុងការបំពេញបុណ្យកុសលឬក៏ការរួមគ្នាបំពេញបុណ្យកុសលដោយក្នុងមួយឆ្នាំជួបជុំគ្នាម្ដងនៅក្នុងរដូវការបុណ្យទានម្ដងម្ដងចឹងទៅហើយអាកាសធាតុនៅពេលហ្នឹងផងដែរក៏ជាការអំណោយផលដោយបន្ទាប់ពីការឆ្លងឆ្នាំហ្នឹងគឺមាននៅភ្លៀងមួយមេដែលបង្អោបសមកក៏ហើយក៏មានរូបសម្រាប់ឲ្យពុទ្ធបរិស័ទជ្រកនៅក្នុងការដាក់បាតព្រះសង្ឃមកដែរហើយនៅក្នុងកាយនេះក៏មានលោកគ្រូវិចារគាត់បានប្រកបតែតាមលំដាប់ផងដែរ បាទជាថ្ងៃមួយប្រកបទៅដោយអភិលក្ខៈសម័យដ៏ល្អប្រសើរតែលើកដែលក្នុងថ្ងៃនេះអស់លោកពុទ្ធបរិស័ទទាំងអស់សម្រាប់ជើងវត្តដូនជ្រុំលោកបានអញ្ជើញមកចូលរួមពិធីបុណ្យឆ្លងបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិនៅវត្តដូនជ្រុំយើងក្នុងថ្ងៃនេះគឺថាមានរមណីយច្រើនកកសប្បាយរីករាយទៅនឹងការហាត់បានរំបានធ្វើបុណ្យសន្សំកុសលឧទ្ទិសជូនដល់គ្រូវិកាមាតុងញាតិកាលរបស់យើងណាដូច្នេះសូមឲ្យអស់លោកពុទ្ធបរិស័ទចូលរួមចូលអសប្បាយរីករាយជាមួយនឹងអ្វីដែលជារឿងល្អល្អក្នុងរដូវបុណ្យចូលឆ្នាំថ្មីនេះដែលយើងបានសន្សំបានកសាងដោយកាយដោយវិញ្ញាណដោយចិត្តដោយប្រពៃហើយនោះយើងតាំងចិត្តដើម្បីឧទ្ទិសផ្សព្វផ្សាយចំណែកនៃបុណ្យកុសលដែលយើងបានធ្វើរយៈកាលអនុមោទនាបាទ ខ្ញុំកណាបងហើយប៉ោះខ្ញុំកណាបង ស្អាតខ្ញុំកណាទៀតអូចាំមកអូដល់លោកទៅហុំចេញខ្ញុំមើលតិចទេ អឺញោមយ៉ាញោមមើលញោមទីទៅគ្រូពេក មានដាក់ណា នៅក្រោមលោកតាហើយអត់អញនឹងធ្វើជុំជុំចាប់លោកយូរពេកមែនអឺចឹងក្នុងថ្ងៃនេះកាយកម្មក៏ឈ្មោះថានាំឲ្យមានសេចក្តីចម្រើនវិជ័យកម្មក៏ឈ្មោះថានាំឲ្យមានសេចក្តីចម្រើនមនោកម្មក៏ឈ្មោះថានាំឲ្យមានសេចក្តីចម្រើនសេចក្តីប្រាថ្នារបស់អ្នកទាំងឡាយនោះក៏ឈ្មោះថានាំឲ្យមានសេចក្តីចម្រើនព្រោះនៅក្នុងថ្ងៃនេះគឺជាអ្នកខាងរឿងល្អជាមង្គលល្អជាពេលគឺស្វាងល្អជាពេលនៃអារម្មណ៍រាំងល្អជាកណ្ដាលល្អជាយាមល្អមានតែប្រពន្ធបានកូនជាហើយដល់ព្រះអាចារ្យនៃប្រពន្ធទាំងឡាយក្នុងពេលនេះគួរតែជាគ្រឿងបូជាល្អចឹងប្រពន្ធដែលបានប្រព្រឹត្តធ្វើកាយកម្មបញ្ចេញកម្មមនោកម្មដែលប្រកបដោយសុចរិតគឺការប្រព្រឹត្តបំពេញដោយសេចក្តី ល្អក៏រមែងទទួលបាននៅសេចក្តីចម្រើននៅសេចក្តីប្រាថ្នារបស់អ្នកទាំងឡាយនោះក៏រមែងបានសម្រេចដោយក្តីបំណងផងណាសូមអនុមោទនាសូមអនុមោទនាក្នុងការដាក់បាតបន្តក្នុងវត្តដូនជ្រុំក្នុងថ្ងៃថ្ងៃឆ្លងចូលឆ្នាំសូមអនុមោទនាតយើងលោកពេលសាធុលើកបាយយើងថប់បន្តិចបើមិនថប់ទេគឺចូលហើយបើថាស្គៀតអីចូលទេអាត្មាគាត់ថា បាទញញឹមញញែមទាំងអស់គ្នាណាបាទធ្វើបុណ្យអឺមុខស្រស់រស៊ីមិនញ៉ឹងរស៊ីធូបាទធ្វើបុណ្យមុខធូរស៊ីខាតបាទធ្វើបុណ្យមុខមិនស្អាតរស៊ីតឹងហ្នឹងហើយអញ្ចឹងសូមធ្វើមុខឲ្យបានស្អាតញញឹមញញែមស្រស់បោះអនាគតទៅមុខស្អាតណាបាទអេអនាគតប្រាថ្នា ឲ្យឲ្យតាអីចាស់ទៅវាលែងស្អាតហើយតែចាស់ទៅកាន់ចាប់ហើយណាបាទអញ្ចឹងសូមឲ្យអស់លោកពុទ្ធបរិស័ទនឹងជ្រះថ្លាតាំងចិត្តអនុមោទនាចំណែកបុណ្យកុសលដែលយើងបានធ្វើឲ្យបានបំពេញហើយនៅក្នុងថ្ងៃនេះទាំងអស់គ្នាសូមអនុមោទនាបាទ អធ្វើធ្វើបុណ្យមុខឲ្យញញឹមត្រឹមត្រូវការធ្វើបុណ្យមុខជូររត់ទីតាំងណាធ្វើបុណ្យមុខខិនរត់ទីខាតដល់ពេលធ្វើបុណ្យមិនស្អាតដល់ទៅណាអីទេអត់ដឹងទេបងហើយមួយទៀតពេលសាធុសាធុមិនខ្លាំងព្រោះអឺលោកថាម៉េចណាក៏ក៏គាត់ថាសាធុតិចតិចបានគាត់ក៏ប៉ុនផ្លែទៅសាំងហើយដល់ពេលសាធុខ្លាំងខ្លាំងបានគាត់ក៏ប៉ុនគេហើយដល់ដល់សាធុបានលើគេឲ្យលឺលើគេអូបានអត់ច្រើនធំជាងគេទៀតទៅអនុមោទនាអូតាមទៅលើបានផកផក អឺអញញឹមផងណាថតចូលកាមេរ៉ាអត់តែញឹមល្អណាបាទធ្វើឲ្យមានវាស័យព្រោះមកចូលឆ្នាំនេះក៏ប្រសង់យន្តតោតាមផ្ទះតាមផ្លូវតាមដីយន្តតោរលឹករាសីគឺថាដោះស្រាយប្របាត់ទីនិងបុណ្យ ដល់ចំណុចត្រង់នេះគឺញាតិញោមពុទ្ធបរិស័ទបងប្អូនប្រុសស្រីគាត់កំពុងតែរងចាំការនិមន្តមកដល់របស់ព្រះសង្ឃដើម្បីបានដាក់បាតទាំងផ្នែកខាងក្រៅនិងផ្នែកខាងក្នុងហើយដោយសារបានមលុបឈើដ៏ត្រជឹងត្រឆៃមួយនេះអាចធ្វើឲ្យគាត់មានការឈររងចាំដោយមិនមានភាពក្តៅអំពីអាកាសធាតុពីខាងលើខ្លាំងប៉ុន្មានទេអាចទ្រាំទ្របានហើយទឹកមុខរបស់គាត់ក៏ញញឹមញែមនៅក្នុងការបំពេញបុណ្យកុសលរួមគ្នាព្រោះការដាក់បាតព្រះសង្ឃនេះក៏ជាហេតុនាំឲ្យមេដាបិតាទាំងឡាយនឹងរមែងរួចចាកទីដ៏ថោកទាបបានលោកសម្ដែងថាយោភាចនសហសេហិពុរណੰវរពុជនំតតេយាបរមាណានំឯកបតាំពិនិលភេពុទ្ធុបាទេសរិបតោយេចាញេអកសាវកាបុគ្គលគប្បីឲ្យនៅវរៈភោជនដ៏ពេញដោយភាជនៈ1000ក៏មិនបានស្មើនឹងភោជនមួយបាតដែលគេបានឲ្យហើយដល់ព្រះស្រីបុត្រ អសូមអនុមោទនាសូមអនុមោទនានៃការដាក់បាតប្រសងនៅក្នុងវត្តដូនជ្រុំមានប្រមាណជិត20អង្គសូមអនុមោទនាលោកជាចនសហសេនិបរណាវរពុជនន្តតិយាបរមាណានំឯកបតាំកញ្ញលភេពុទ្ធុបាទេសរិបតោយេចាញេអកតាវកាបុគ្គលក៏បីឲ្យនៅវរៈភោជនដល់ពេញដោយភាជនៈ1000ក៏មិនបានស្មើនឹងភោជនមួយបានដែលគេបានឲ្យហើយ ដល់ព្រះត្រៃមន្តនិងពួកអរិយសាវកដទៃក្នុងពុទ្ធបាលនេះដែលមានគុណប្រមាណមិនបានបាតមោរានុភាវេរៈមេត្តាបិតាបមញ្ចរិព្រោះហេតុដូចបានជាមេត្តានិងបិតារមែរួចចាទីទាំងអស់ទៀតដោយអានុភាពនៃកាយនៅពេលក្នុងបាតអនុមោទនាអឺនៅជិតដល់ហើយអឺដល់ដល់លោកក្រៅទេក្រៅហ៎ ការបំពេញបុណ្យទូជាក្តៅយ៉ាងណាក៏មានភាពអត់ធ្មត់ប៉ុន្តែសួរពួកគាត់ទៅពួកគាត់ថាมันក្តៅទេនៅតែត្រជាក់អញ្ចឹងដោយសារការបំពេញនូវសេចក្តីល្អហើយណាមួយដោយសារបានភ្លៀងមុននឹងថ្ងៃក្នុងថ្ងៃឆ្លងហ្នឹងមួយថ្ងៃក៏ ហើយប្រាថ្នាតាំងចិត្តនៅក្នុងការដាក់បាតប្រសង់នៅក្នុងការរួបរួមគ្នាបំពេញបុណ្យកុសលហើយកើតជាតិណាណាបានជួបគ្នាទៀតប៉ុន្តែមិនមុខកចាស់កចាស់ដែលអញ្ចឹងទេណាញោមណាកើតបន្តទៀតស្អាតស្អាតទាំងអស់គ្នាបងសូមអនុមោទនា មិនត្រឹមពីដាក់បានប្រសងហើយក៏រៀបចំឡើងទៅលើឧបឋានសាលាដើម្បីសមាទានសិលក៏ហើយតាំងចិត្តដើម្បីផ្សព្វផ្សាយដល់ចំណែកបុណ្យកុសលរបស់យើងនឹងទូចំពោះបុព្វការីជនរបស់យើងផងដែរនិយាយអញ្ចឹងដូចបាត់កូនលេងអាត្មាមួយញោមដល់ណាទៅដល់ធ្វើញោមមកវត្តដាក់រហស្សនាមម្ចាស់ជាងគេគ្រូពីជាងគេ ក៏ហើយនៅក្នុងឆ្នាំថ្មីនឹងផងដែរក៏សូមទឹកប្រសិទ្ធពរជ័យនិងជូនពរដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីសូមប្រកបតែសេចក្តីសុខសេចក្តីចម្រើនទៅប្រកបមុខរបរការងារទីចិត្តទីឆ្ងាយសូមប្រកបតែសេចក្តីសុខសេចក្តីចម្រើនសុខសុវត្ថិភាពទាំងផ្លូវគោកផ្លូវទឹកបាទ